បាទសួស្តីបងប្អូននេះគឺជាស្ថានីយ៍ចាំឡានក្រុងទៅខេត្តនានារបស់ប្រទេសម៉ាឡេអញ្ចឹងខ្ញុំពីអ្នកពួកម៉ាក់ខ្ញុំគឺចាំឡានក្រុងទៅពីណាំងពួកខ្ញុំបានកក់ឡានក្រុងនៅម៉ោង12ប៉ុន្តែលែររហូតដល់ម៉ោង7:02ហើយចម្ងាយពី KL ទៅពីណាំងខ្ទង់6-7 ម៉ោងហើយមកដល់ស្ថានីយ៍នៅពីណាំងគឺពួកយើងត្រូវជិះ ferry តព្រោះពួកខ្ញុំអត់បានទិញឡានក្រុងដែលគេជិះកាត់ស្ពានទេចឹងក៏ជិះ ferry ទៅក្រុងពីណាំងម្ដងទៀតគឺ George Town បាទអញ្ចឹងនេះគឺជាព្រឹកទី1នៅ George Town យើងដើរលេងមួយព្រឹកមើលសំណង់អគារស្ថាបត្យកម្មគឺលក្ខណៈសំណង់បែបអាណានិគមតែម្ដងអញ្ចឹងយើងក៏ដើរមើលពីស្ថានភាពទីក្រុងនិងប្រជាជនលក់ដូរនៅពីណាំងគឺកន្លែងលក់ដូរច្រើនមែនតើអីវ៉ាន់គឺរៀងថ្លៃជាងនៅ KL តិចដោយសារវាជាដីកោះហើយប្រជាជននៅទីនេះគឺចម្រុះតែម្ដងគឺភាគច្រើនជនជាតិចិនបន្ទាប់មកជនជាតិឥណ្ឌាម៉ាឡេគឺដូចអត់សូវមានទេនៅលើកោះនេះហើយការរស់នៅវិញគឺមានអីទំនើបរបស់គេហើយបន្ទាប់ពីដើរមកព្រឹកហត់ពួកយើងក៏ជិះឡានក្រុងសាធារណៈដើរមើលជុំវិញទីក្រុងតែម្ដងគឺសំណង់ទាំងអស់គឺពោពេញទៅដោយសំណង់ស្ថាបត្យកម្មលក្ខណៈបែបអាណានិគមហើយតំបន់ George Town ទាំងមូលនេះក៏គេដាក់ក្នុងបញ្ជីបេតិកភណ្ឌពិភពលោក